អ៊ុយក្រែនបានចុះកិច្ចព្រមព្រៀងសន្តិសុខចំនួន3បន្ថែមទៀតនៅថ្ងៃប្រហ័សទី27មិថុនាមួយជាមួយសហភាពអឺរ៉ុបទាំងមូលនិងពីរទៀតជាលក្ខណៈទ្វេភាគីជាមួយប្រទេសលីទុយអានីនិងប្រទេសអេស្តូនីកិច្ចព្រមព្រៀងនេះមានខ្លឹមសារកំណត់ជួយអ៊ុយក្រែនទៅលើវិស័យចំនួន9ដែលក្នុងនោះគឺមាននយោបាយសន្តិសុខការពារជាតិដោយរាប់ទាំងការជួយជាសម្ភារៈសពាវុធការបណ្ដុះបណ្ដាលទាហាននិងសហប្រតិបត្តិការក្នុងវិស័យឧស្សាហកម្មកងទ័ពព្រមទាំងការដោះមីនជាដើមលោក Charles Michel ប្រធានក្រុមប្រឹក្សាអឺរ៉ុបបានប្រាប់អ្នកកាសែតថាកិច្ចព្រមព្រៀងសន្តិសុខរវាងអឺរ៉ុបនិងអ៊ុយក្រែនវាគឺជាសារបញ្ជាក់និងធានាថាទោះជាយូរកម្រិតណាក៏អឺរ៉ុបនឹងបន្តជួយអ៊ុយក្រែនជានិច្ចថ្លែងពីទីក្រុងប្រ៊ុយសែលលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានអបអរសាទរដោយលើកឡើងថាអត្ថបទកិច្ចព្រមព្រៀងសន្តិសុខនេះគឺជាការបោះជំហានថ្មីបន្ថែមទៀតឈានទៅរកសន្តិភាពនិងការរីកចម្រើនសម្រាប់ទ្វីបអឺរ៉ុបទាំងមូលនៅចំពោះមុខអ្នកកាសែតលោក Zelensky បានអរគុណថ្នាក់ដឹកនាំអឺរ៉ុបទាំងអស់ចំពោះលទ្ធផលផ្លែផ្កាដែលគេបានសម្រេចបាននៅក្នុងការជួយអ៊ុយក្រែនហើយនេះគឺជាលើកទី1ហើយដែលប្រទេសទាំង27នៃសហភាពអឺរ៉ុបបានសន្យាជាក់ច្បាស់ថានឹងជួយទំនុកបំរុងអ៊ុយក្រែនដើម្បីការពារជាតិបើទោះបីជាមានការផ្លាស់ប្ដូរនយោបាយផ្ទៃក្នុងតាមប្រទេសនីមួយៗក៏ដោយលោក Zelensky បានបន្ថែមទៀតថាអ៊ុយក្រែននិងអឺរ៉ុបនឹងចរចាលំអិតបន្ថែមទៀតតែកទិននឹងតម្រូវការជាបន្ទាន់របស់អ៊ុយក្រែនទូយ៉ាងនៅក្នុងវិស័យការពារផ្លូវអាកាសសូមបញ្ជាក់ថាដំណឹងស្ដីពីកិច្ចព្រមព្រៀងសហប្រតិបត្តិការសន្តិសុខរវាងអ៊ុយក្រែននិងសហភាពអឺរ៉ុបនេះគឺត្រូវបានប្រកាសប៉ុន្មានថ្ងៃបន្ទាប់ពីសហភាពអឺរ៉ុបបានសម្រេចបើកជាផ្លូវការនៅការចរចាដើម្បីទទួលអ៊ុយក្រែនជាសមាជិកពេញសិទ្ធិគូបញ្ជាក់ថាកន្លងមកអ៊ុយក្រែនបានចុះកិច្ចព្រមព្រៀងសន្តិសុខទ្វេភាគីជាមួយប្រទេសចំនួន17រួចហើយក្នុងនោះគឺមានដូចជាសហរដ្ឋអាមេរិកអង់គ្លេសបារាំងអាល្លឺម៉ង់និងជប៉ុនជាដើមតាមរយៈកិច្ចព្រមព្រៀងទាំងនេះគឺក្រុមប្រទេសសម្ព័ន្ធមិត្តសន្យាជាលាយលក្ខណ៍អក្សរជួយទំនុកបម្រុងអ៊ុយក្រែនផ្នែកយោធាហិរញ្ញវត្ថុមនុស្សធម៌ក្នុងខណៈដែលអ៊ុយក្រែនកំពុងតែខ្វះសពខ្វះគ្រប់និងកំពុងតែជួបការលំបាកខ្លាំងនៅឯសមរភូមិគូកសម្គាល់ដែរថាកិច្ចព្រមព្រៀងសន្តិសុខទាំងនេះមិនមានខ្លឹមសារកំណត់កាតព្វកិច្ចខ្លាំងខ្លាំងដោយគោលការណ៍ជួយការពារគ្នាទៅវិញទៅមកក្នុងក្របខ័ណ្ឌអូតង់ឡើយតែយ៉ាងណាវាគឺជាការធានាមួយបន្ថែមទៀតចំពោះអ៊ុយក្រែនថាប្រទេសហត្ថលេខីនឹងជួយផ្នែកសន្តិសុខ